ta chuon sam bonjeu dasnan tang ok khnia e e o cha sang sa bong ei on ruam ruam se le moi sam trai chuoi bong hat bong thon bong che tai twi bon ton cho ke ma oi oi bong ruam che bong mun ton che le na srei pai bong pe bong che bon ton cho ke រំជារំសំបាយណាស់រំសំជាទ្វីជាចង្វាក់ថ្មីអត់សំសាបងអើយអូនរួមរំជាលេខមួយសំស្រីជួយបងហាត់បងផងបងចេះតែស្វីបងទន់ចូលគេមកហើយបងរួមជួយបងមិនទន់ចេះតែណាស្រីបើកុំពេលបងចេះរំសុំអត់ខ្ចោរងជារងសបៃណារងសំជាពីព្រោះចង់បាក់ស្វ័យពេលតែញ៉ាំបានហើយផឹងតែបងអរគុណណាស់សម្រាប់បទចម្រៀងចាចង់សួរបងណាបងនរតថាដេញសើរបស់បងអ្នករាំទាំង3ហ្នឹងមួយសោតម្លៃខ្លួនប៉ុន្មានដែរគឺគាត់បដូរបាយហូបទេបងអូយចេះលេងកម្លាំងទៀតខ្ញុំបាត់ចប់ស្ពឹកហ្មងអឺបងអើយសុំមានកៅអីបង
អូនអត់មានគេអីអូនអត់មាននេះចេះយកឲ្យសណ្ឋានហ្មងអូយគ្នាគួយទៀបជាងគួសមណាគួសមចាបើចិត្តអត់វគ្គ3ហៅតែប៉ុណ្ណឹងបានទេបើហៅទៀតទេណាឬប៉ុន្តែនិយាយតាមត្រង់គាត់ទូចមែនតែទូចច្រឡឹងចាទូចស្អាតស្លាញ់មុខផុសហ្មងបងចាសូមអភ័យទាត់អ្នកទាំង4មានប្រសាសន៍អ្វីចុងក្រោយនេះដើម្បីជម្រាបលាពីកម្មវិធីចាសូមជើញលោកណាមុនរបស់ណាបន្តិចក៏ឡើងយល់និយាយលេងច្រើនពេកអ្នកកម្មការសួរវិញសូមជើញលោកណាមុនអត់ចាបាទជាចុងក្រោយបាទសូមអរគុណនេះទទួល My TV អរគុណដល់ថាបុយអរគុណខ្ញុំវិភាពមួយបងដល់ខ្ញុំមើលមុខបងចិត្តទៅមុខសិរៀងរ៉ូលីនតិចគូគ្នាហីមែនគូព្រេងមកដូចគ្នាគូគ្នាមែនតាអរយកគាត់ល្អកាត់គ្រូបងបាទហើយអរគុណដល់បងសជាតិរ៉ូលីនហើយនឹងបងតោផងដែរបាទថ្ងៃនេះខ្ញុំបានមានអារម្មណ៍សប្បាយចិត្តមែនតើលើកទី2ហើយពីខានយូបាទហើយជូនពររបស់ម៉ែខានយូមកខានមកចូលកម្មវិធីយើងតែច្បាស់តែតែខ្ញុំបងបងបាទពីរដងហ្នឹងបាទលោករវល់ធ្វើភ្លេងតិចតែគេរលីងថាថាជាមួយបងបាទពីរដងមិនមែនតែនិយាយថាពេលយើងជួបគ្នានៅលើវេទិកាពិតជារត់បានតែពីរដងទេអូចឹងហ៎កុំឲ្យបងភ្ញាក់ផ្អើលអូនមកផ្អើលដូចគួរហើយបាទតើហើយអរគុណដល់ខរុកក្រុម dancer ទាំង3នាក់បាទបាទចាញ់ពីហ្នឹងគឺថាបាយយើង3នាក់ហ្នឹងហើយហ្នឹងហើយទៅថាថាជួយបងរាប់ពីក្រោយក្រោយឲ្យមានការរីករាយឡើងអរគុណច្រើនដល់បងផងដែរហើយអរគុណដល់ទស្សនិកជនដែលទស្សនានាទីនេះក៏ដូចជាតាមគេថាបាទសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាជួបតែក្តីសុខនិងរកទទួលទានមានបាននិងដូចថាសុខភាពល្អរហូតតទៅអរគុណអរគុណដល់ក្រុមភ្លេងផងដែរអរគុណច្រើនជប់សិនបាទអ្នកសញ្ញោពីខងជាតិតិចតិចបានណាខ្លីខ្លីតិចតិចចាចាបងយ៉ាងវិញណាបងតកបាអរគុណដល់ពិធីកោពិធីការនីអរគុណគណៈកម្មការប៉ុណ្ណឹងបានណាខ្ញុំជាតិចាបានបានបានសូមអរគុណទស្សនិកជនអរគុណ My TV នឹងខ្ញុំសូមអរគុណដល់ My TV ដែលបានផ្ដល់កិត្តិយសនៅក្នុងកម្មវិធីនេះអរគុណដល់គណៈកម្មការដ៏ស្រស់ស្អាតទាំង3ចាសុខសប្បាយបងគណៈស្អាតជាតិគុណចាចាសុខសប្បាយអរគុណច្រើនហើយក៏សូមអរគុណដល់បងពិធីកោពិធីការនីហើយបងអ្នកភ្លេងហើយបងកាមេរ៉ាហើយអូឌៀនហើយសូមអរគុណសូមអរគុណសូមជម្រាបលាបាទជម្រាបលាបងប្អូនជម្រាបលាបងចាអរច្រើនបងប្អូនមានបងម្នាក់ដែរបងមូលីណាចាបាទវគ្គក្រោយគឺជាវគ្គនៃការប្រកាសលទ្ធផលអានញ៉ាសម្រាប់មេផ្លេសិត